សង្គមខ្ញុំជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតាំងនិយមតាមដានស្ដាប់ព័ត៌មាននឹងចំណេះដឹងផ្សេងៗតាមរទិយបណ្ដាញសង្គម YouTube ជីទីមិត្តត្រីក្នុងនេះដែរនាងខ្ញុំមានព័ត៌មានថ្មីមួយទៀតហាអីខ្ញុំជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់កំសាន្តនេះមានចំណងជើងថាសំសួនណាស់កូនមួយមែនតែនៅសូនីតាស្អាតខ្លាំងពេលតែងខ្លួនក្នុងឈុតបុរាណចា៎ ចាំមើលនេះជាដកខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច subscribe រួមកណ្ដឹងនិង share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាច្រើនពី channel របស់នាងខ្ញុំផងដែរចា៎ចាប់ភ្នំពេញព្រិញមុតច្បាស់ជាបានស្គាល់ហើយតារាស្រីនៅសូណេតាក៏កន្លងមកនាងតែងទទួលបានការគ្រប់តរចរានពីទស្សនិកជនតាមរយៈការសំដែងរឿងភិក្ខ បាត់ចម្រៀងខារ៉ាអូខេចាថតស្ពតនេននីនឹងធ្វើជាពិធីការនីផងដែរចាចេះជាមួយគ្នានេះផងដែរអ្វីដែលគេចាប់អារម្មណ៍នោះគឺថ្មីថ្មីនេះតារាស្រីរូបនេះក៏បានសម្រាលបានកូនប្រុសដកគូឲ្យខ្នាញ់ម្នាក់ផងដែរចាប់បន្ទាប់ពីសម្រៈសម្រាលកូនអស់រយៈពេលជាយូរមកគេឃើញថាបើទោះបីជាអ្នកនាងហាក់មានភាពមុមមៀ អ្នកក្រានជាមួយនឹងការមើលថែទាំកូនតូចក៏ពិតមែនប៉ុន្តែគេសង្កេតឃើញថារូបសម្រស់តារាស្រីរូបនេះហាក់មិនអន់ថយបន្តិចសោះឡើយពលគឺនៅតែស្អាតខ្ញង់តែម្ដងចា៎ចាជាស្ដែងកាលពីពេលម្សិលមិញចានាងបានបង្ហោះរូបថតពីសន្លឹកនៅក្នុងកេតនីដោយបានក្រងនៅឈុតចានាងតេបអបសារអង្គរ អមជាមួយនឹងកែវភ្នែកស្រស់តននឹងស្នាមញញឹមយ៉ាងសំសួនចាមើលទៅពិតជាស្រស់ស្អាតយ៉ាងខ្លាំងតែម្ដងចាចាឲ្យតាមរយៈរូបថតទាំងនេះដែរធ្វើឲ្យហ្វេនហ្វេនដែលស្រឡាញ់ចោទចិត្តអ្នកនាងមានការកោតសរសើរជាច្រើនផងដែរចាចាខ្ញុំសូមបដិមានឹងខ្ញុំបានជម្រាបជូនសូមអញ្ជាប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា